ជំរាបសួរបងប្អូនជនរួមជាទីគោរពថ្ងៃនេះគឺជាថ្ងៃប្រហោះ7កើតខែកដិកឆ្នាំមកមែនសពស័កពុទ្ធសករាជ2505នៅពេលនេះនាងខ្ញុំរស់ម៉ារីយ៉ាសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដោយតទៅព័ត៌មានតកែវអះអាងថាវៀតណាមរំលោភយកដីកម្ពុជានៅចំណុចថ្មបីដុំ លោកអ្នកនាងជាទីមេត្រីបើយើងតាមគេហទំព័រអសិសរ័យបានចុះផ្សាយឲ្យដឹងថារឿងព្រំដែននៅតែជាបញ្ហាដ៏ជំរងចម្រាស់សម្រាប់កម្ពុជានិងវៀតណាមនៅឡើយថ្វីបើភាគីទាំងពីរខិតខំបន្តបោះបង្គោលនៅលើខណ្ឌសីមាដើម្បីបញ្ចប់អារ្យភាពនឹងគ្នានៅតាមខ្សែបន្តព្រំដែនយ៉ាងណាក្តីបញ្ហាបានលេចចេញថ្មីមួយទៀតដោយពលរដ្ឋនៅស្រុកបូរីចុលសារខេត្តតាកែវអះអាងថា ដែលនេះចំណុចថ្មបីដុំរបស់កម្ពុជាត្រូវបានភាគីវៀតណាមរំលោភយកបន្ថែមទៀតប្រជាពលរដ្ឋអះអាងថាភាពប្រេះស្រាំរឿងព្រំដែនជាពិសេសជាមួយនឹងប្រទេសវៀតណាមនៅតែជាបញ្ហាដ៏ក្តៅគគុកបើទោះជារដ្ឋាភិបាលនៃប្រទេសទាំងពីរបានប្រឹងប្រែងកំណត់ព្រំដែនតាមរយៈការបោះបង្គោលចែកខណ្ឌសីមាហើយក្តីក៏ការខ្វែងគំនិតគ្នារឿងខ្សែបន្តព្រំដែននេះនៅតែជាចំណុចដ៏រ៉ាំរ៉ៃដដែលថ្មីបើចំនួនព្រំដែនដោយពាក្យសម្ដីរវាងក
có bộ rọt Campuchia, rồi nơi tạm xác bằng tọa bồng đàn tối tại Thái, phía kia Việt Nam, bồng đại bán cổ rộp kịch bồng prins để bị ảnh thập bật tay rộp bỏ Campuchia mà đón nà nổi tệ. Kê hát tâm bố ở xí xa rè đỏ đài nít bằng hai ảnh đăng tâm rời dạy nẹ phùm rùa nơi phùm thơm mốc bạch đống, không cùng bồng cổ sáng, sọc bồ rầy cho lợi xa khai tạ kéo, lợi khôn xa khuyên ảnh đăng cáp vì thường ngày tìm bạm khai thân nụ thá. Đây nơi trong nơi thơm mốc bạch đống đài bị đám cực trì tật đầy rộp bỏ Campuchia, bồn tài bề nít đồng bọn nụ bàn khai triệt đồng bọn đài cực cực đòi Việt Nam mới phát tờ hỏi. Lúc bằng thêm tháng, cả bị Campuchia nâng Việt Nam cầm nọt bồng đàn đuôi cả bị khai thân nụ trang bị bọn đọc bốn, cứ xác bằng tọt bồng đàn bằng ô cắt tí tăng nịt thơm mọc bầy đống tới phía kỳ Việt Nam vĩnh, hay đọc bằng nịt bằng prai khai từ chiếc xác bằng tọt bồng đàn tài mà đồng. Thơm mọc bầy đống kỳ chiếc tí tăng đã thật nơi lỡ đầy lập bắp nâng tùm niệm bồng miền đầy túa, rưu chua phân nông đã ai thua ở thơm mọc nịt đọc bàn nụ tệ. Và chiếc bồ rọt đã ruộng nơi tí tăng trong nơi thơm mọc bầy đống ăn ăn thá, kê bồng bàn đăng thà ta thơm mọc nịt có các đòi rộng biệp nà lối, bố cứ bê đã phụ kê thông đăng cái đầy láng khơi thơm mọc nịt rút chiếc xác tự hỏi. Rồi hôn một đòi bê nịt, nẹp hôn mọc đăng thá, bồng miền ca sắc xa nà mốt đã rộng khơi bịp hiệp ở trá này thơm mọc bầy đông đã ai đòn lượt đầy lập bắp đôi nịt bàn lời. Thơm mọc bầy đông đã miền bảo bọt rộp rồi cho năm năm một hai nịt, tùm hôm này thơm mọc nịt mươi nịt mươi chân lọc bị bí tự bầy mát, nâng công phúc bảo mạng bầy mát. Thơm mọc bị đông nơi bảo kị kênh, đòi lại thơm mọc mươi đông xe hình tiết không trong năm nụ, nơi chân lọc bảo mạng bị bốn tờ bảo mát bị kênh. Đây nơi chung nơi thơm mọc bầy đông đã chốt tần nâng khai an giáng, bảo tế Việt Nam kỳ thất nơi chân lọc bằng cổ bông đai lệch bì rơi học sập bảo mũi, nâng bì rơi học sập bảo mũi. Campuchia nâng Việt Nam miền bồng đàn cục chọc khí bảo mạng mùi bốn bì rơi chất sắp kỷ lô mệt. Lô càm lấy, nè xa trước cả áp hi vọt sân cung đại bàn cho sân kết đại bà toa nơi tí tăng này đồng bằng thơm mọc bầy đồng dù lực hình thá. Xác bằng tòa bồng đàn cực bằng hành thá Việt Nam hạ miền priếp lời Campuchia cao bị bọc bằng cốt bồng đàn ruột. Chính đi tiết, bộ rọt Campuchia bằng trời bàn bao tù lý đang bày ở chỗ bình nất tí tăng thơm mọc bầy đồng đòi xe rây nụ thêm tiệt phòng. Lô bằng thèm thá, bá nhà hà ní, cử vị hạp tôi bì môn ca cầm nọt bằng cốt bồng đàn. Bà tôi chỉ bài này có đòi cho thị tăng thơm mọc bầy đông mần trở bàn ở nhà thổ kháng Campuchia bằng sự xảy ra phép ở tới bị nhận mở đó nghĩ sửa lời. Còn mần trở đá ca phía bồng đàn kháng Campuchia này dạy thá, ca rớt bằng tăng đơn này cứ chỉ ca sản ra bỏ phía kia Việt Nam. Rớt tài chỉ bánh hà tiền nụ kỳ thà Việt Nam ham đách khát màn ở miền ca thọ rút chỉ video, xong bầy thọ chỉ rụp sân lực có đói nên lơ tất đây Campuchia bài thị tăng thơm mọc bầy đông. Trong vấn đề này, bà ông mà chắc xin sử dụng thông mật cáo ở tây tạng tiên bạc xa bà mà hai vệ đại ạc sát bà ông thông miệng bằng tù thá. Campuchia sắp ngay cứ mân khó bị Campuchia cao bằng màn tệ. Bà ông mà chắc thông mật cáo dù lực hình thá. Đói xa tại nơi tạm sát thạp bàn đoàn khá lạc miền Việt Nam nơi bòm ra cá nâng miền sất bình linh đôi bộ đoàn Campuchia đáy. Tiàng rộng bộng này dô bái nâng bạc bắt rốt thập bà. Nẹp hôm rồi nơi khai tạ cáo lô khó sạc hướng hạ bông miền trong nơi xó thá. Cả bọc bằng cốt bồng đàn rùi hai ai rẻ xa bàn nơi ạc thấp bà tài dập hiệp nát, bồ miền xác bằng tọa bồng đàn đại bàn bằng xó tăng bì xa mây ảnh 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 cung nị dùng bà răng rùi mà đón một hỏi, có bần tay nơi tại phía kỳ Việt Nam mình cổ rộng nâng ảnh vọt xa mà đất nơi kịch bồng bình nị lợi. Hẹn ní cả cầm lạc xác bằng tọa chỉ thầm mây tiết nông dục xa mây thầm mây ní, thả táo bà vọt tạ xa ai nâng đài chôn đàn đôi đài ảnh ảnh cung bà răng bàn bằng xó tụng nơi xác bằng tọa bồng đàn rùi một hỏi ở Campuchia tiết đài rì tế. Sông công xí vớt thả ca lực lệnh tốt toàn đất ai bẹp bọn nâng ấm bơ bốc rồi lùi.
លោកនាងជាទីមេត្រីក្រោយពីមានករណីឆក់ប្លន់ដល់កក្រើកនៅតាមបណ្ដាខេត្តក្រុងក្នុងប្រទេសកម្ពុជានិងបន្តពីមានដំណឹងថាប៉ូលីសជាអ្នកចាប់ចោរឯតុលាការជាអ្នកដោះលែងចោរសង្គមស៊ីវិលមើលឃើញថារាល់ការដោះលែងអ្នកទោសនៅរដូវបន់ជាតិអាចមានតាក់ទងនឹងអំពើពុករលួយព្រមជាមួយគ្នានេះ សង្គមស៊ីវិលបានស្នើឲ្យអង្គភាពប្រឆាំងអំពើពុករលួយគួរមានការស៊ើបអង្កេតមួយដើម្បីធានាថាការលើកលែងទោសនោះពិតជាមានតម្លាភាពនេះបើយោងតាមគេហទំព័រមណ្ឌលព័ត៌មានស្រ្តីកម្ពុជាបានចុះផ្សាយដឹងការពីម្សិលមិញនេះមន្ត្រីសង្គមស៊ីវិលថាក្រសួងយុតិធម៌ក៏ឲ្យប្រតិរិទ្ធអាជ្ញាទូតទាំងរាជធានីខេត្តមកប្រជុំសួរនាំរឿងតាក់ទងនឹងករណីប្លន់ដល់កក្រើកនឹងការលើកលែងទោសអាចមានជាប់ពាក់ព័ន្ធនឹងអំពើពុករលួយគេហទំព័រមណ្
ដែលមានការចោទប្រកាន់ថាបានបង្កើតបណ្ដាញសង្គមកម្ពុជាបានសរសេរនៅលើបណ្ដាញសង្គម លោកសរសេរបន្តថាតង្វើនេះកើតឡើងក្រោយពីមានការសាច់ទឹកដាក់គ្នាថារវាងប៉ូលីសជាអ្នកចាប់ចោរឯតុលាការជាអ្នកដោះលែងចោរដែលករណីនេះអាចមានតកតងនឹងអំពើពុករលួយនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជារូបនេះបានប្រាប់ទៀតថាបើករណីដោះលែងអ្នកទោសមានជាប់ពាក់ព័ន្ធករណីពុករលួយមិននោះអង្គភាពប្រឆាំងអំពើពុករលួយក៏មានការស៊ើបអង្កេតបែបស៊ីជម្រៅមួយដើម្បីធានាថាការលើកលែងទោសនោះពិតជាមានតម្លាភាពនិងមានភាពត្រឹមត្រូវទៅតា
ដែលកើតឡើងនោះទេកន្លងមកអង្គការសង្គមស៊ីវិលនានាក៏ធ្លាប់លើកឡើងផងដែរថាការដោះលែងអ្នកទោសនេះមានជាប់ពាក់ព័ន្ធនឹងអំពើពុករលួយលោកសនជ័យក៏បានឲ្យដឹងផងដែរថាអង្គការរបស់លោកនឹងពិនិត្យទៅលើរបាយការណ៍របស់អង្គការសង្គមស៊ីវិលនៅក្នុងស្រុកមួយចំនួនដើម្បីជំរុញឲ្យមានការចូលរួមពីអង្គភាពប្រឆាំងអំពើពុករលួយនៅក្នុងការពិនិត្យមើលទៅលើដំណើរការនៃការលើកលែងទោសដល់តាន់ដិត ការពីថ្ងៃទី14ខែធ្នូឆ្នាំ2015លោកអង្វងវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្របានចេញលិខិតមួយក៏ហៅព្រះរាជអាជ្ញាទូតទាំងប្រទេសឲ្យចូលរួមកិច្ចប្រជុំនៅថ្ងៃទី18ខែធ្នូឆ្នាំ2015ខាងមុខនេះដើម្បីពិភាក្សាអំពីការលើកលែងទោសនិងពិនិត្យសំណុំរឿងលួចឆក់និងប្លន់នៅក្នុងប្រទេសកម្ពុជា ការកោះប្រជុំប្រារព្ធអាជ្ញាទូតទាំងប្រទេសនេះដែរបានធ្វើឡើងបន្ទាប់ពីលោករនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមមានក្រសួងយុទ្ធភ័ណ្ឌនិងក្រសួងមហាផ្ទៃអំពីរឿងអតីតតន្ត្រិតនៅក្នុងបទល្មើសប្លន់ដែលមិនប្រុងកែខ្លួនហើយចេញធ្វើសកម្មភាពដដែលបន្ទាប់ពីផ្ដន់ទោសនៅក្នុងពន្ធនាគារបរិសុទ្ធមេមត់ព្រមមានដកបង្គោលរណបព្រំដែនដែលត្រូវបោះរួចចោលថាគ្មានដំណាភាព ញឹមមកអាយព័ត៌មានតេតតន្តនឹងការបោះបង្គោលព្រំដែនដែលប្រជាពលរដ្ឋយល់ឃើញថាមិនត្រឹមត្រូវវិញត្រូវបានគេហាត់ទំព័រអសិសរ័យបានចុះផ្សាយឲ្យដឹងថាគណៈកម្មការចម្រុះព្រំដែននៃប្រទេសកម្ពុជានិងវៀតណាមបានសម្រេចបោះបង្គោលព្រំដែនជាប្រភេទបង្គោលរណបចំនួន 5 នៅក្បែរតំបន់ដីជម្លោះស្ថិតនៅក្នុងភូមិជើងឃុំចំស្រុកមេមត់ខេត្តត្បូងឃ្មុំនៅព្រឹកថ្ងៃទី 16 ខែធ្នូ ការបោះបង្គោលនេះធ្វើឲ្យមានការរីកគន់ពីសំណាក់ប្រជាពលរដ្ឋនិងអាជ្ញាធរមូលដ្ឋានថាធ្វើឡើងដោយលួចលាក់និងគ្មានដំណាភាពប្រជាពលរដ្ឋនៅភូមិជើងព្រមមានថាពួកគាត់នឹងនាំគ្នាជំទាស់សេចក្តីសម្រេចរបស់គណៈកម្មការចម្រុះព្រំដែនកម្ពុជាឬដកបង្គោលដែលទើបនឹងបោះរួចចោលទៀតផងការព្រមមាននេះដោយពួកគាត់យល់ថាប្រសិនបើមន្ត្រីនៃគណៈកម្មការចម្រុះព្រំដែនកម្ពុជានៅតែបន្តធ្វើការងារដោយគ្មានដំណាភាពបែបនេះគឺអាចធ្វើឲ្យទ
ពីសំណាក់ក្រុមប្រឹក្សាអន្តរជាតិដែលបានចូលរួមក្នុងការបោះបង្គោលរណបនៅពេលនេះសំដែងការមិនពេញចិត្តចំពោះការបោះបង្គោលរណបនៅពេលនេះព្រោះលោកថាតំបន់នោះគណៈកម្មការព្រំដែនមិនទាន់ដោះស្រាយឲ្យប្រជាពលរដ្ឋបានអស់ចិត្តនៅឡើយស្រាប់តែមកបោះបង្គោលស្ងាត់ស្ងាត់នៅលើដីអ្នកភូមិនៅក្បែរតំបន់ចំនួនឬតំបន់ចំប្រាំល្វែងដែលមានចំនួនជាមួយនឹងអាជ្ញាធរវៀតណាមកាលពីពេលកន្លងទៅ បង្គោលព្រំដែនជាប្រភេទបង្គោលរណបចំនួន5បានបោះនៅប្រទេសថៃទីដល់6ធ្នូដោយមានប៉ូលីសព្រំដែននិងមន្ត្រីនៃគណៈកម្មការចម្រុះព្រំដែនប្រទេសទាំងពីរចូលរួមបង្គោលដែលមានលេខសម្គាល់ពីលេខ3ដល់លេខ7ដែលបោះនៅចន្លោះបង្គោលព្រំដែនលេខ94និង95បណ្ដាលឲ្យប៉ះចំលើដីប្រជាពលរដ្ឋភូមិជើងចំនួន4គ្រួសារពលរដ្ឋដែលបោះគាត់រងផលប៉ះពាល់មេរោគទៀតលោកកូស្ងួននិយាយថា
ប្រជាពលរដ្ឋចេះតែអស់ដីសម្រាប់បង្កប់បង្កើនផលជាបន្តបន្ទាប់ដោយសាររបៀបធ្វើការងាររបស់អាជ្ញាធរមានភាពលាក់លៀម លោកថាអ្នកភូមិមានតែនាំគ្នាតវ៉ាដោយខ្លួនឯងប៉ុណ្ណោះពីព្រោះបើពឹងរាជរដ្ឋាភិបាលក៏គ្មានសង្ឃឹមដែរ ទោះបីជាបែបនេះក្តីមេឃុំស្ដីទីនៃឃុំជុំលោកអ៊ូចអឿនមានប្រសាសន៍ថាសម្រាប់ពួកគាត់ជាអាជ្ញាធរឃុំនៅទីនោះមិនអាចទទួលយកបានទេចំពោះសកម្មភាពបោះបង្គោលព្រំដែនពេលនេះពីព្រោះលោកតតែដឹងក្រោយពេលបង្គោលទាំងនោះត្រូវបានគេបោះរួចរាល់លើពីនេះលោកថាគណៈកម្មការជំរុំព្រំដែនហាក់រើសអើងគណៈបកនយោបាយពីព្រោះពួកគាត់ជាមន្ត្រីអាជ្ញាធរឃុំដែលមកពីគណៈបកប្រឆាំងទៅពួកគេមិនបានប្រាប់ ជាមួយគ្នានេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតមាននេះមានប្រសាសន៍ថារាជរដ្ឋាភិបាលធ្វើការងារព្រំដែនកន្លងមកគឺមិនបានបង្ហាញអំពីដំណាភាពឡើយហាក់មានរឿងអាក់កំបាំងនៅក្រៅរឿងមួយនេះបន្ថែមពីនេះរដ្ឋាភិបាលវៀតណាមហាក់មានឥទ្ធិពលខ្លាំងលើរាជរដ្ឋាភិបាលខ្មែរក្នុងរឿងព្រំដែនទៀតផងលោកបញ្ជាក់ថាប្រសិនបើរឿងព្រំដែនជាមួយនឹងប្រទេសវៀតណាមរាជរដ្ឋាភិបាលនៅតែមិនប្រាប់បង្ហាញការពិត ភាពមិនទុកចិត្តគ្នានៅតែកើតមានឡើងហើយភាពសុខដុមរមនានៃប្រជាជាតិទាំងពីរនឹងមិនអាចកើតឡើងបានឡើយលើពីនេះទៀតលោកថាវានឹងជះឥទ្ធិពលអាក្រក់ដល់គណៈបកកណ្ដាលអំណាចទៀតផងរបាយការណ៍បានបង្ហាញថា 64%នៃការងារនៅកម្ពុជាជាការងារងាយរងគ្រោះលោកអ្នកនាងជាទីមេត្រីព័ត៌មានតកតងទៅនឹងបញ្ហាការធ្វើការងារនៅក្នុងប្រទេសកម្ពុជាវិញត្រូវបានគេហាត់ទំព័រភ្នំពេញប៉ុស្តិ៍បង្ហាញឲ្យដឹងដោយយោងតាមរបាយការណ៍អភិវឌ្ឍមនុស្ស HDR ឆ្នាំ 2015 ដែលចេញផ្សាយកាលពីថ្ងៃច័ន្ទដោយកម្មវិធីអភិវឌ្ឍអង្គការសហប្រជាជាតិ UNDP បានឲ្យដឹងថារូបភាពនៃការងារដែលគ្រោះថ្នាក់និងបន្ទាបបន្ថោកនៅតែជាបញ្ហាប្រឈមចម្បងចំពោះការអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជា ក្រោមប្រធានបទការងារដើម្បីការអភិវឌ្ឍមនុស្សរបាយការណ៍ឆ្នាំ2015នេះបានរកឃើញថាតំបន់អាសុីប៉ាស៊ីហ្វិកដែលមានអត្រាប្រេវឡង់ខ្ពស់នៃការជួញដូរពលកម្មកុមារនិងការបង្ខំឲ្យធ្វើការដែលអត្រាបង្ខំឲ្យធ្វើការគឺ 56%នៃចំនួនប្រមាណ76លាននាក់លើពិភពលោកនៅក្នុងប្រទេសកម្ពុជាអត្រាប្រហែល62%នៃការងារសរុបត្រូវបានចាត់ទុកថាជាការងារងាយរងគ្រោះដោយអង្គការពលកម្មអន្តរជាតិដែលបានកំណត់លក្ខខណ្ឌផ្អែកទៅលើប្រាក់ចំណូលទាបមិនគ្រប់គ្រាន់និងស្ថានភាពដែលប៉ះពាល់ដល់សិទ្ធិមូលដ្ឋាន ខណៈដែលកម្ពុជានៅឆ្នាំនេះទទួលបាននៅចំណាត់ថ្នាក់មធ្យមលើសន្ទុះអភិវឌ្ឍមនុស្សដោយជាប់លេខ 143 នៃប្រទេសចំនួន 188 ដែលមានភាពប្រសើរនៅក្នុងវិស័យអាយុកាលជាមធ្យមការអប់រំនិងប្រាក់ចំណូលអង្គការ UNDP ចាត់ទុកការងារជាការចាំបាច់ចំពោះការអភិវឌ្ឍមនុស្សដូច្នេះអង្គការអំពាវនាវឲ្យរដ្ឋាភិបាលអនុវត្តនូវគោលនយោបាយដែលដោះស្រាយនឹងការពិតនៃអសមភាពថ្មីលើទីផ្សារការងារជាពិសេសនៅក្នុងបរិបទនៃសកលភាវូបនីយកម្ម គេហទំព័រភ្នំពេញប៉ុស្តិ៍ដដានីបានមកជាឲ្យដឹងតាមរយៈលោកណាប៉ូឡេអុងណាវ៉ារ៉ូទីប្រឹក្សាគោលនយោបាយជាន់ខ្ពស់នៅអង្គការ UNDP កម្ពុជាបាននិយាយថាហេតុផលធ្វើឲ្យមានឱកាសការងារល្អដែលមានកម្រិតគឺផលិតកម្មតម្លៃទាបនិងវិស័យត្រូវផ្លូវការធំការលើកកម្ពស់ការងារតម្រូវឲ្យកម្ពុជាទាញយកប្រយោជន៍ពីចង្វាក់តម្លៃនៅក្នុងតំបន់ដែលផ្ដល់នូវតម្លៃបន្ថែមខ្ពស់ លោកបានក៏សម្គាល់នៅបញ្ហាប្រឈមមួយទៀតនៃមូលធនមនុស្សដែលមានកម្រិតទាបទោះបីជាមានឧបសគ្គទាំងនេះក៏ដោយរបាយការណ៍ឆ្នាំ 2015 កំណត់វិស័យកាត់ដេររបស់កម្ពុជាជាគំរូមួយនៃស្តង់ដារការងារនៅក្នុងបរិបទសកលភាវូបនីយកម្មរបាយការណ៍បានឲ្យដឹងទៀតថាប្រាក់ឈ្នួលទាបនិងការសម្រុះសម្រួលនៅលក្ខខណ្ឌការងារមិនចាំបាច់ដើម្បីរក្សានៅការប្រកួតប្រជែងលើទីផ្សារនាំចេញ របាយការណ៍បានចងអល់បង្ហាញពីលំហូរនៃផលវិជ្ជមាននៃកិច្ចព្រមព្រៀងជាមួយនឹងសហរដ្ឋអាមេរិកក៏រូបសិទ្ធកម្មករជាថ្នូរនឹងការបង្កើនការនាំចេញទៅសហរដ្ឋអាមេរិកមកលើកម្មករនិងឧស្សាហកម្មទោះយ៉ាងណាក្រុមការពារសិទ្ធិការងារបានបដិសេធការកំណត់របស់អង្គការ UNDP ថាវិស័យឧស្សាហកម្មកម្ពុជាជារឿងជោគជ័យលោកជូអែល Preston ទីប្រឹក្សាច្បាប់នៅមជ្ឈមណ្ឌលអប់រំច្បាប់សហគមន៍បានឲ្យដឹងថាវាជាការអះអាងគ្រោះថ្នាក់ដែលថា កម្ពុជាមានស្តង់ដារសកលលោកហើយជាបញ្ហារំខានមួយចំពោះកម្មកររោងចក្រកាត់ដេរលោកបានចង្អុលបង្ហាញថាការងារបន្ថែមម៉ោងកិច្ចសន្យារយៈពេលខ្លីនិងប្រាក់ឈ្នួលទាបបានបង្ខំកម្មករឲ្យស្ថិតនៅក្រោមលក្ខខណ្ឌការងារដែលស្រដៀងនឹងការងារដោយបង្ខំយើងមានបន្ទាត់មិនច្បាស់លាស់រវាងវិស័យឯកជននិងរដ្ឋាភិបាល ដោយប្រាក់ឈ្នួលអប្បបរមាត្រឹម8ដុល្លារលើខ្សែបន្ទាត់នៃភាពក្រីក្រវាជាការលំបាកខ្លាំងណាស់នៅក្នុងការទទួលយកការអះអាងថារដ្ឋាភិបាលកំពុងខិតខំប្រឹងប្រែងដើម្បីផ្តល់នូវការងារសមរម្យចិនក្តៅសឹកត្រជាជាថ្មីក្រោយលឺថាអាមេរិកនិងលោកនាវាចម្បាំងអើយតៃវ៉ាន់លោកអ្នកនាងជាទីមេត្រី
ព័ត៌មានអន្តរជាតិពីគេហទំព័រវិទ្យុបារាំងអន្តរជាតិ AFE បានចុះផ្សាយឲ្យដឹងថាទំនាក់ទំនងចិននៅអាមេរិកអាចនឹងធ្លាក់ល្អកកកជាថ្មីអ្នកនាំពាក្យរបស់ស្ថានទូតចិននៅវ៉ាស៊ីនតោនបាននិយាយថាទីក្រុងប៉េកាំងប្រឆាំងដាច់ការរកាលោកអាវុធអាមេរិកតែឲ្យតៃវ៉ាន់ តាមទីភ្នាក់ងារព័ត៌មានរបស់អង់គ្លេស Reuters រដ្ឋបាលរបស់លោកអូបាម៉ាត្រូវសម្រេចនៅសប្តាហ៍នេះការលក់នាវាចម្បាំងសម្រាប់ប្រឆាំងមីស៊ីលពីគ្រឿងទៅឲ្យកោះតៃវ៉ាន់ទីក្រុងវ៉ាស៊ីនតោននៅបើកភ្លើងខៀវឲ្យលក់នាវាចម្បាំងពីគ្រឿងទៅឲ្យតៃវ៉ាន់នោះបើទោះជាមានការប្រឆាំងពីទីក្រុងប៉េកាំងក៏ដោយតាមទីប្រឹក្សាសមាជិកសភាមកពីគណៈបក្សសាធារណរដ្ឋដែលដកស្រង់សម្ដីដោយទីភ្នាក់ងារសារព័ត៌មានអង់គ
តាមទីភ្នាក់ងាររយទ័រដដែលលោកអូបាម៉ាបានឃើញអត្ថបទច្បាប់របស់សភាររួចហើយប៉ុន្តែលោកនៅមិនទាន់ឆ្លើយតបទៅនឹងសភានៅឡើយទេគេហៅទំព័រវិទ្យុបារាំងអន្តរជាតិ AFP របស់ไต้หวันដែលចង់ជួយពង្រឹងកងទ័ពไต้หวันសម្រាប់ប្រឆាំងទៅនឹងការវាយប្រហារពីខាងក្រៅរដ្ឋាភិបាលไต้หวันចង់បានដំបូងនាវាចម្បាំង 2 គ្រឿងក្នុងតម្លៃ 170 ล้านสำหรับยกเตอร์บอมเปอออยกองทัพระบบคลวนบรรทมมกเตียไต้หวันได้ไอบัญชีตึงนีเวียจำบังปีเครื่องเตียบัสซันจีจำบัญขนมระยะเป๊ะแปรมชามนี้จิเลือกตีมวยได้อเมริกสำหรับลุยสเปียวัตต์ต่อไต้หวันตามเนวิเพียจิจรานอเมริกบังพชัวปะอาเล่นลุยสเปียวัตต์ต่อไต้หวันดับใบซองซักหนึ่งอเมริกได้บันลุยสเปียวัตต์ต่อเนื้อต่อเนื้อแต่ไอไต้หวันตามเกษัญญาได้มีดำไล่สารบดับปีปอนเลียนดอลลาร์อเมริกบันลุยบรรจุมิซิลมวยร้อยดับบุญดามโอทอมเพกจะ 60 เครื่องซ้อมเพลเดสำหรับยนต์ฮอจำบังเอฟดับประมุ่ยในนีเวียสำหรับกลุ่มติดมิ้นของตึกไต้หวันบังบัญชีติ้งสเปียร์บุตรปีอเมริกบรรทบปีไต้หวันโดยเคืองท้าจันเดโกบันตั้งตีมิซิลประมาณมวยป้อนปรามรอยเครื่องรวยหายใบสมได้ดักก็ไต้หวันโดยรอเลิกที่กรงเปกังคังสมบันนำประกาศเก่าต้องการลุ่ยสเปียร์บุตรอเมริกแต่ไต้หวันได้จังจัดตกเชียร์เดโกมวยพนักระบบตึกได้จัน ตามแนวโน้มปีระบบสถานตุรกีในวาซินตันรัฐบาลจีนเตรียมอเมริกชกเชียร์บรรทอนการลุ่อาวุธต่อไต้หวันดำใบตีมวยเป็นเชียร์กลุ่มออยเมียนเพียบละออกกอกโครงตุ่มแนวตุ่มนองจันหนึ่งอเมริกหายหนึ่งตีปีคือดำใบบงกอปัญหาแรงสเตอร์ดอดำนาการสันติเพียบระเวียงจันหนึ่งไต้หวันได้กงปงมีนังเครียดสับไงดำนังลุ่อาวุธอเมริกแต่ไต้หวันการล้างในจำเป็นแต่อเมริกหนึ่งจันเมื่อมุขเนี้ยมันเสยจอมบรรทบปีอเมริกบรรจับประกันจันท้า กงปงปราอำนาจเวียดตีตึกได้ขนมสมุดชิ้นขังตะบงมวยเวงเตี้ยเวียการลางในตายมวยไข่ม้นได้ก่อไต้หวันเตรียมจำกัดบัญชีเรือประเทศนี้ถัดไปคณะปะประชาได้เตรียมเตี๋ยจ้องบานไอเกรย์ประช่างกรงเปกังเตรียมบานเกวีดำไล่ชินเนตตัวเจ้าจุ่มเนี้ยชินเนตและคณะปะการอำนาจกุมินตังระบอลโลกมายิงเจอได้ในปนมันชั้นนี้บางก่อสร้างตำแหน่งตำนองล้อจีพีเซสเศรษฐกิจจุ่มมวยนันตีกรงเปกัง รัฐาภิบาลอเมริกจำรงอ้อยไทยเรียบจำการกรุบกรองแบบสีวลังวิ่งลุนในนิ้วจิติมิตรัยเงียบมองอ้ายปรมินอันตรายเจ็ดปีเก้ตมปอสมเลยในสหรัฐอเมริกวีโอเอบันจบไซด์ดังท้าเนื้อขนมไก่จอจ่าเฟ่เพกี้มันใจจอนขั้วเหมือนในอารมณ์บอกกระซุ่มกาบบริเตสหรัฐอเมริกบันเทียบสมกอดอารัฐาภิบาลที่กรองบางก็เวอร์ตลอดตัวโรกากรุบกรองตามแบบสีวลังวิ่ง การจอจานสถิตในกลางประเทศบอสการสันตเนียจียุตซาระเวียงประเทศไทยหนึ่งสหรัฐอเมริกาปิดไงปุ่นนี้รวมมิ้นจับตังปีปีในจักรมรหดดอสันเตศพนองลำบอนให้หนึ่งปัญหานี้เนี่ยในตัวเตียงลำบอนอาซีหนึ่งมหาสมบัติปาซิฟิกเกฮัตต์ตัมปอสเลในสหรัฐอเมริกวีโอเอได้นี้บันเลือกล่างดังตามระยะโลกดานิเยรูเซลอุปการะไรรอดมันไตรกาบริเตสหรัฐอเมริกจะตัวบรรทุกใกล้ก้าลำบอนอาซีขังการหนึ่งมหาสมบัติปาซิฟิกบันมิ้นประสาทแท้ รัฐาภิบาลที่กรงวอชิงตันจองเคยประเทศไทยมีการรวบรวมคณีมีสเตอร์พิทสันติสกุลจำรานหนึ่งมีนเอติบุลลูกรูเซ่บานปีเพียสานได้ตรังตรังนำประกอบได้คลำซาจิมวยหนึ่งลูกประยุทธ์จันโอจ้านิยุรอดมันตรีได้บานดักโนมารอดประหารในประเทศไทยของชนะปีป้อนดับบุญการตันตั้งบานการล้างการปิดไขมุนบรรทออปีโลคลินเดวิสไออาเกอรอตตุสหรัฐอเมริกประจำในประเทศไทยได้บานเทวล้างตามฉบับประมาทแม่เงียเรียจุวงเปรียมมหาศาลประเทศไทย
ការកាត់ទោសពេលថ្មីថ្មីនេះមានការដាក់ទោសឲ្យជាប់ពន្ធនាគាររហូតដល់30ឆ្នាំដោយបរិមាណនេះអាយុ28ឆ្នាំត្រូវតុលាការយោធាកាត់ទោសការពីថ្ងៃពុធឲ្យប្រឈមការជាប់គុក35ឆ្នាំចំពោះការជាប់ផ្សាយនៅក្នុងបណ្ដាញព័ត៌មានសង្គមអំពីសច្ចការមួយក្បាលដែលព្រះមហាក្សត្រពេញប្រទេសលោករុសែលបានមានប្រសាសន៍ទៀតថា ការអំពាវនាវរបស់រដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោននៅក្នុងការគ្រប់គ្រងសិទ្ធិមនុស្សនោះមិនដែលចំតែប្រទេសថៃនោះទេសិទ្ធិមនុស្សដែលសហរដ្ឋអាមេរិកនិងប្រទេសផ្សេងទៀតគ្រប់គ្រងនោះមិនមែនសម្រាប់តែថៃសម្រាប់តែអាមេរិកទេសិទ្ធិមនុស្សទាំងនោះជាសិទ្ធិមនុស្សសកលសិទ្ធិទាំងនោះជាសេរីភាពដែលមនុស្សទាំងអស់ស្វាស្វែងរកហើយមនុស្សទាំងអស់សាកសមទទួលបាន ហើយវាជាសក្តីពងប្រាថ្នាដល់ល្អរបស់យើងដែលថាបំណងប្រាថ្នានឹងសិទ្ធិរបស់ពលរដ្ឋនៃប្រជាជាតិអាចថៃនៅទីបំផុតនឹងត្រូវបានគេយល់ថាមិនអាចគ្មានរដ្ឋាភិបាលតាមបែបប្រជាធិបតេយ្យប្រកបដោយស្ថិរភាពនិងដឹកនាំដោយស៊ីវិលនោះទេរដ្ឋាភិបាលយោធានិយាយថានៅពេលដែលការធ្វើកំណែតម្រង់រដ្ឋធម្មនុញ្ញចូលជាធរមាននោះការបោះឆ្នោតថ្មីអាចដំណើរការនៅឆ្នាំ2017លោកអ្នកនាងជាទីមេត្រី ព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយុវច័ន្ទធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា